จ้าหน้าต้นมะสวยอ่อนตักไปเถอะจะบ่ายเนาะท็อกลวกมากะโล5เปื้อนท็อกเอ้ยนําหมกเตะให้ก็มีการดักจิ๋นจูนเอาได้ให้มีในក្នុងខែហ្នឹងឯងពុកម៉ែបងប្អូនហើយម្សាលប្រហែលជា100គីឡូទៀតដឹងច្រើនមិនបានខ្ញុំថាអញ្ចឹងមិនមែនតែដើមប៉ុណ្ណេះណាពុកម៉ែបងប្អូនខ្ញុំមើលទៅក្រោយនៅក្រោយទៀតនៅក្រោយនៅប្រហែលជា60ដើម70ដើមហើយយើងដាក់ថងជិះកុំឲ្យវាសັດចោះទៅវាស្អុយហ៎ខ្ញុំហូបមិនយកឆ្លួរឆ្ងាញ់ហ្នឹងបងអើយអូថ្ងៃណាមកដើរកំសាន្តលេងមកខ្ញុំទស្សនាចែកការត្បែកដល់ទូចមួយចាំថ្ងៃណាអូនោះស្រាំងអូនអូនោះស្រាំងអូត្បែកលើធំមិនតែស្អុយប៉ុណ្ណឹងហើយកុំញ៉ាំអារុំរុំថងចឹងទៅវាសស្អាតណាឃើញសស្អាតហើយហើយអត់មានអីចុចចុចបានទេអញ្ចឹងវានៅស្រស់ស្អាតអត់មានតកើណាឥឡូវនោះឥឡូវនេះឥឡូវនេះអានឹងវាអត់បានរុំថងវាសាត់វាស៊ីចោះទៅវាស្អុយនៅនោះណេះទៀតហឹមកោផ្លែមកស្បងនេះដល់ហ្នឹងមើលហ៎ហ៎នេះបានរុំដែរហ៎មកនេះមិនប៉ុណ្ណឹងណាខោមិនទៀតឃើញហ៎ណាបន្តិចទេអូនសុំគេបាច់ធម្មជាតិរំថងជាងមកវាអត់ស្អុយទេហ៎មកបញ្ចូលទៅចោះបានវាចេញពីលើនេះស្អុយដល់ហើយពុកម៉ែបងប្អូនបានមើលឃើញបាទស្អុយមែនហ្នឹងហើយបញ្ចូលអាប្លាស់នេះហ៎វារកឃើញកន្លែងចូលស្អុយដល់មករົບមកចិត្តហ៎អត់អីនោះតាមកបណ្ដាតាឃើញចៅមកណែបណ្ដាយបងស្រាំងតិចមកមេខ្ញុំបងមកនេះដកកយ៉ាត់ណោយ៉ាត់ត្រូវអស់បាទនេះមកដល់មានហើយបាទមានច្រើនដើមនេះមើលសិននេះមានច្រើនមែនដាក់បាន60ដើមដែរប៉ុន្តែយើងមិនមែនធ្វើធំដុំយើងដាំចម្រុះណាដែលយើងវាតូចដែរមហាត់ជាងអត់ទោះផ្អែមទោះដើមជូរទេបងមកឆ្ងាញ់ហើយយើងមើលនេះនេះមើលអាមេខាងនេះយើងរកអាណាធំហូបមួយមើលមកនេះអូធ្លាក់ទៅដល់ក្រោយអានេះបាននេះមួយទៀតមានពូជដូចគ្នាមិនដែរគាត់ថាអាមួយធូចអាមួយធំអញ្ចឹងណាវាមិនស្ទាន់វាស្ទើងខែអញ្ចឹងណាបងអើយបងប្អូនវាស្ទើរអញ្ចឹងបាយបាយជួបគ្នាវីដេអូក្រោយទៀតបាទ